សួស្តីគ្នាយើងជាបន្តទៀតថ្ងៃនេះយើងមានលំហាត់ limit មួយគឺ x ខិតរកបូកដល់អនន្តនៃឫសទី2នៃ x ការ៉េបូក2 x បូកនៃឫសទី3នៃ 2x បូក1លើឫសទី3នៃ x គូបបូក1ដល់ឫសទី2នៃ x ការ៉េបូក1អញ្ចឹងគ្នាយើងមើលផ្លេតគឺលំហាត់ពិបាកក៏ប៉ុន្តែលំហាត់ពិបាកស្រួលហើយយើងជំនួសរៀងសិនគឺខិតរកបូកអនន្តគឺជំនួសអនន្តឬក៏ដកអនន្តគឺរៀងទៅអនន្តហើយគ្នាយើងបាទអញ្ចឹងទី1គ្នាយើងទៅអឺដាក់សិនគឺពេលដែល x ខិតទៅរកបូកអនន្តបាទអញ្ចឹងគ្នាយើងបាទអញ្ចឹងនេះយើងមើលបន្តិចលំហាត់ហ្នឹងអឺតែយើងទៅធ្វើយ៉ាងម៉េចបាទអញ្ចឹងគឺយើងនេះយើងនេះគឺទៅសេទៅបាទ limit x បាទខិតទៅរក4អត់បាទអញ្ចឹងនេះយើងនេះនេះយើងមើលអានេះពេលដែលខ្ញុំចាប់ទៅវាអត់ជាបញ្ហាទេមួយគុណវាខុសគ្នាហើយណាមួយដឺក្រេវាខុសគ្នាទៀតអញ្ចឹងយើងមិនបាច់ប្រើវិធីសាស្ត្រគុណកសោមចឹងហើយណាគុណកសោមហើយលុះត្រាតែយើងចាប់ទៅហើយវារៀងនៅអនន្តដែរតែនេះបើខ្ញុំចាប់សាកមើលទៅរៀងវាអត់ជាអនន្តទេហេតុអីបាន x ចេញមកបូកដោយសារ x ខិតរបស់អនន្តណាឲ្យច្បាស់លាស់ណាចានេះ2លើ x បាទអឺអានេះយើងធ្វើកតាយ៉ាងសិនមកណោះបាទអានេះខ្ញុំចាប់ x ទៅលើនេះមិនលើ2 x ការ៉េឃើញទេបាទ 2x ការ៉េអឺបាទ 2x ការ៉េយេបូកជាមួយនឹង1លើ x x គីបអូខេនេះយើងបាទបន្តមកទៀតអានេះយើងមិនចាប់បាន1បូកជាមួយនឹងលើគីបដកជាមួយនឹង x បាទ1បូកជាមួយនឹង1លើ x ការ៉េបើគ្នាយើងចាប់ x ជាកតាមួយសម្រួលខ្វោកបាទសម្រួលគ្នាណា